ជំរាបសួរបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះចង់ចែករំលែកពីរបៀបធ្វើសាច់ជ្រូកផាត់ដែលមានរសជាតិផ្អែមឆ្ងាញ់ចាំមុននឹងមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំតចាឥឡូវមកខាត់ពេកជួយមើលពីរបៀបធ្វើទាំងអស់គ្នាចាជាមកយើងចាប់ផ្ដើមចិញ្ច្រាំខ្ទឹមយើងចាខ្ទឹមដាក់មួយដុំធំដល់មកយើងច្រាំវាឲ្យម៉ត់មកចាបន្ទាប់យើងច្រាំមកទៅវិញបន្លែស្រឹងយើងចាប់ផ្ដើមធ្វើការចំពោះសាច់ជ្រូកយើងកាត់វាជាដុំចឹងមកយើងជៀរខ្លាញ់អស់បែបហ្នឹងមកចាបន្ទាប់មកចាប់ផ្ដើមដាក់ស្ករសយើងចាស្ករសយើងដាក់ចំនួន2វែកបាយហ្នឹងមកបន្ទាប់ពីវែកសម្លហ្នឹងមកតោះយើងចាប់ផ្ដើមធ្វើការដាក់អំបិលបន្តិចមកធ្វើការកូរវាមកចាំបន្ទាប់ពីយើងកូរដើម្បីដាក់ប៊ីចេងចាប៊ីចេងមួយចុងស្លាបព្រាទូចហ្នឹងមកតោះមកយើងចាក់ផ្ដើមដាក់ម្សៅមីសិនយើងមានម្សៅសូត្រឌីយើងដាក់មកតាអត់ខ្ញុំដាក់ម្សៅមីមកដើម្បីបន្ថែមក្លិនកាន់តែឈ្ងុយដាក់ម្សៅមីចូលមកចាំបន្ទាប់យើងដាក់ម្សៅមីចូលចាប់ផ្ដើមដាក់ខ្ទឹមយើងមកចិញ្ច្រាំមួយដុំដាក់ចូលមកចាំបន្ទាប់យើងត្រូវធ្វើការកូរច្បល់វាថែមបន្តិចទៀតមកកូរវាចូលចិត្តគ្នាមកល្អចាបន្ទាប់យើងកូរចូលជាតិបានល្អចាប់ផ្ដើមដាក់ទឹកត្រីយើងចូលមកចាតើវាទឹកត្រីចូលកូរវាចូលជាតិហើយចាប់ផ្ដើមដាក់លើឆ្នាំងហើយចក្រានចេះចាប់ផ្ដើមដាក់ស្ងាក់ដាក់ដាំវាពុះមកចាយើងដាក់រំងាស់វាផុយចាំដល់វាពុះចេញទឹកចឹងចាប់ផ្ដើមធ្វើការចាក់ទឹកចូលមកដើម្បីរំងាស់វាឲ្យវាពុះផុយបានល្អចាឥឡូវយើងស្ងោរវារៀងទឹកដាច់ល្អហើយចាប់ផ្ដើមធ្វើការបិទវាមកចាបន្តមកចាប់ផ្ដើមធ្វើការបុកវាដើម្បីឲ្យវាចេញជាសរសៃយើងបុកវាបែបហ្នឹងមកចាបន្ទាប់ពីយើងបុកចាប់ផ្ដើមហែកវាមកចាបន្ទាប់ពីយើងបុករួចរាល់ហើយយើងទុកវាមួយឡែកសិនមកយើងចាប់ផ្ដើមដាក់ខ្ទះយើងចាខ្ទះយើងដាក់ហើយបោកភ្លើងរឹមតិចតិចមកបន្ទាប់មកចាប់ផ្ដើមចាក់សាច់ជ្រូកយើងផាត់នឹងចូលមកយើងធ្វើការកូរវាហើយចំពោះភ្លើងយើងដាក់តិចបំផុតព្រោះបើយើងដាក់ខ្លាំងពេកវាអាចខ្លោចអញ្ចឹងយើងដាក់ភ្លើងតិចតែមែនតែចាក្នុងរូបភាពបែបហ្នឹងអញ្ចឹងចាយើងបន្ថយភ្លើងឲ្យតិចបំផុតហើយត្រូវធ្វើការកូរវារហូតដល់វាស្ងួតបានល្អចាអញ្ចឹងឥឡូវសាច់ជ្រូកផាត់យើងបានកូរស្ងួតដល់ទឹកបានល្អហើយចាជំរាបសូមអរគុណសម្រាប់ការតាមដានទស្សនានៅ channel របស់ខ្ញុំសូមកុំភ្លេចជួយចុច like share subscribe channel របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំតចាចង្កាលនេះសូមគោរពជូនពរពុកម៉ែបងប្អូនសុខភាពល្អទទួលទានបាននិងសម្រេចគ្រប់ភារកិច្ចក្នុងប្រាថ្នាចាចង្កាលសូមអរគុណសូមជម្រាបលា